អាវុធហត្ថរាជធានីភ្នំពេញបានបំពន់មេរៀនស្ដីពីជំនាញស្វ័យការពារខ្លួននិងការសង្គ្រោះបឋមក្នុងពេលប្រតិបត្តិការបង្ហាត់បង្រៀនដោយលោកគ្រូជំនាញមកពីប្រទេសអូស្ត្រាលី ដោយបានការអនុញ្ញាតពីលោកនាយឧត្តមស្នេយ៍សាលសុខាអគ្គមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនាព្រឹកថ្ងៃទី17ខែតុលាឆ្នាំ2023នៅទីបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីភ្នំពេញបានបើកបំពន់មេរៀនស្ដីពីជំនាញស្វ័យការពារខ្លួននិងការសង្គ្រោះបឋមក្នុងពេលប្រតិបត្តិការបង្ហាត់បង្រៀនដោយលោកផលចនស្តូនដែលជាគ្រូបង្ហាត់ជំនាញស្វ័យការពារខ្លួននិងជំនាញ ការសង្គ្រោះបឋមក្នុងពេលប្រតិបត្តិការមកពីប្រទេសអូស្ត្រាលីក្រោមការសម្រុបសម្រួលរបស់លោកវរៈសនីឯកសៀទីននាយសេនាធិការកងរាជអាវុធហត្ថរាជធានីភ្នំពេញនិងមានការចូលរួមពីកម្លាំងកងរាជអាវុធហត្ថរាជធានីភ្នំពេញជាច្រើនរូប បន្ទាប់ពីបានធ្វើការបង្ហាត់បង្រៀននៅមេរៀនរួចមកលោកផលចនស្តូនក៏បានប្រគល់ជូននៅសម្ភារៈសង្គ្រោះបឋមក្នុងពេលប្រតិបត្តិការមួយចំនួនព្រមទាំងវត្ថុអនុស្សាវរីយ៍ជូនដល់អង្គភាពកងរាជអាវុធហត្ថរាជធានីភ្នំពេញផងដែរ ជម្រាបសួរសាលារៀនក្រិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមេដាបិតានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាល់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអានន
Snack Grand View, you check the tape cassette, but it doesn't look